នបានឡើងភ្នំទៀតហើយពីថ្ងៃនេះអត់បានធ្វើការទេបងប្អូនព្រោះមេឃភ្លៀងហ៎មេឃភ្លៀងជាប់រហូតដល់ចឹងទៅក៏ឡើងភ្នំជាប់ពីថ្ងៃហើយក៏ដើររកថ្នាំខ្មែរទៅព្រោះធ្វើការអត់កើតយើងឡើងភ្នំទៅវាពាក់អាវភ្លៀងខ្លះអីខ្លះត្រូវទឹកភ្លៀងខ្លះទៅបងប្អូនហើយក៏ ឆ្លៀតសម្លឹងរមើលអ្វីដែលស្អាតស្អាតប្លែកប្លែកធម្មជាតិលើភ្នំដែលលោកគ្រូចាស់ចាស់អីតែងតែនិយាយថាមានពណ៌ចងឯងមានចែកាច់ចែតាន់អីហ្នឹងទៅចេះតែផ្សងទៅបងប្អូនខ្លាចមានអបនិស្ស័យបានជួបបានឃើញបានកាន់ហ្នឹងហើយឥឡូវវ៉នេះស្អាតណាស់បងប្អូនអើយមើលខ្វាត់ខ្វែងបងប្អូនឃើញទេចាក់ស្រេះ អេមហួសក្នុងព្រៃបងប្អូនតិចហ្នឹងហើយវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូន។